អញ្ញាគ្រប់ជំរុញប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍សូមលើកនៅអត្ថបទបាទព័ត៌មានផ្លែផ្លែមួយបាទទៅនឹងប្រទេសវៀតណាមបាទថ្មីថ្មីទៀតហើយប្រជាជនវៀតណាមនាំគ្នាមកបរិភោគឆ្មាខ្មៅដែលពួកគេមានជំនឿថាអាចព្យាបាលជំងឺកូវីដ-19បានទៀតចុះចេះតែមានណាបាទឆ្មាខ្មៅទេ ដោយដែលលោកអ្នកបានដឹងហើយថាសត្វឆ្មាខ្មៅគឺជាសត្វមួយដែលគេតែងតែចាត់ទុកថាជាប្រភេទសត្វនេះនាំមកនៅលាភអាក្រក់ផងដែរប៉ុន្តែប្រជាជនវៀតណាមបែរជាយល់ថាសត្វឆ្មាខ្មៅប្រភេទនេះជាសត្វដែលអាចព្យាបាលនៅជំងឺកូវីដ-19បានទៅវិញដោយបច្ចុប្បន្ននេះមានពាក្យចចាមរាមថាមានក្រុមមនុស្សជាច្រើននៅក្នុងប្រទេសវៀតណាមកំពុងតែសម្លាប់ បាទសម្រាប់សត្វឆ្មាខ្មៅដោយយកឆ្អឹងមកកិនជាលបាយម្សៅដើម្បីផឹកផងដែរដើម្បីព្យាបាលជំងឺកូវីដ-19នេះបើយោងតាមការចុះផ្សាយរបស់កាសែតជូយ៉កប៉ុស្រាយការណ៍ថាឆ្មាខ្មៅកំពុងតែត្រូវបានគេដាំឲ្យពុះដោយពន្លត់ស្បែកនិងចំអិនមុនពេលដែលគេយកវាទៅកិនជាលបាយម្សៅនិងមានការលក់នៅតាមបណ្ដាញអ៊ីនធឺណិតផងដែរ រូបភាពដ៏គួរឲ្យរន្ធត់មួយនេះបានបង្ហាញពីក្មេងតូចដែលកំពុងតែទទួលទានលបាយឆ្មាខ្មៅនេះស្ថាបនិកការពារសត្វឆ្កែលោកស្រីជូឡៃបាននិយាយថាមនុស្សសមនឹងទទួលបានកូវីដបាទជំងឺដោយកូវីដ-19និងភាពធ្ងន់ធ្ងររបស់វាប៉ុន្តែមិនមានហេតុផលនិងប្រភពណាមួយដែលបញ្ជាក់ថាការបរិភោគសត្វឆ្មាខ្មៅនឹងអាចព្យាបាលជំងឺកូវីដ-19បានឡើយ នៅក្នុងប្រទេសវៀតណាមនិងឥណ្ឌូនេស៊ីការអនុវត្តស៊ីសាច់ឆ្កែនិងឆ្មាស៊ីសាច់ព្រីកម្រនិងអសកម្មនៅតែមានជាទូទៅអាជីវករបានកំពុងនឹងផ្សព្វផ្សាយអំពីសាច់សត្វដែលប្លែកៗដើម្បីព្យាបាលជំងឺវីរុសនេះអ្នកស្រីសង្ឃឹមយ៉ាងមុតមមថាអាជ្ញាធរនឹងពិនិត្យមើលរឿងនេះហើយបញ្ឈប់ការផ្សព្វផ្សាយពាណិជ្ជកម្ម ព័ត៌មានមិនពិតដើម្បីទប់ស្កាត់ពួកគេកុំឲ្យលក់បន្តនៅសត្វសាច់កម្រទាំងនេះលើសពីនេះទៅទៀតគ្មាននរណាម្នាក់ដឹងពីផលប៉ះពាល់នៃការទទួលទានលបាយឆ្មាខ្មៅនោះទេប្រសិនបើមានអ្វីកើតឡើងវាអាចបណ្ដាលមកពីផ្ទុះបាទដែលបង្កឲ្យមានផលប៉ះពាល់ដល់វីរុសកូវីដ-19អាចជាថាបានផងដែរ